ព ਿਆ ពណ៌នឹងគម្រីងវិនិច្ឆ័យដែលព ਿਆ ពណ៌នឹងអគារជាប់កែអធិប្បាយចំនួនដែលទទួលបានទី1គឺការលើកលែងពុនលើប្រាក់ចំណូលប្រាក់រំដោះពុនលើប្រាក់ចំណូលនឹងពុនអបៈបរិមារយៈពេល3ឆ្នាំបន្ថែមទី2ការលើកលែងអករលើតម្លៃបន្ថែម តាមអត្រា0%ចំពោះការសាងសង់បញ្ចប់នៃការជួសជុលកែលម្អអគារដែលជាប់គាំង។ទី3ការលើកលែងពន្ធកាត់ទុកលើការជួលអចលនទ្រព្យរយៈពេល5ឆ្នាំ។ទី4ការលើកលែងពន្ធអចលនទ្រព្យនឹងការលើកលែងទនកម្មរដ្ឋបាល។ទី6ការលើកលែងការបង់ថ្លៃសេវាសាធារណៈនិងថ្លៃលើ សន្តោសប្រើប្រាស់ដើម្បីចំពោះការស្នើសុំលិខិតអនុញ្ញាតពាក់ព័ន្ធនឹងការសាងសង់ជី7ការស្រមួលនីតិវិធីនិងបែបបទនៃការស្នើសុំលិខិតអនុញ្ញាតពីអញ្ញាធមមានសមត្ថកិច្ចពាក់ព័ន្ធនឹងការងារសម្ដងជី8ការផ្ដល់ការអនុគ្រោះឬថ្លៃទ្រួតពិនិត្យនឹងការបញ្ជាក់ផ្សេងផ្សេងពាក់ព័ន្ធសម្ដង ពី9ការកែសម្រួលបែបបົດក្នុងនីតិវិធីវិនិយោគក្នុងធុរកិច្ចរួមទាំងការស្នើសុំអញ្ញាប័ណ្ណវិញ្ញាបនបត្រនិងលិខិតអនុញ្ញាតនានាទីដល់ការរៀបចំកុសកានិងការសម្របសម្រួលបង្កើតទីផ្សារលក់ឡៃឡុងអចលនៈទ្រព្យព្រមទាំងការផ្ដល់សេវាផ្គូផ្គងវិនិយោគកររួមទាំងការកំណត់តម្លៃយោង reference price សម្រាប់អចលនៈទ្រព្យនៅក្នុងខេត្តព្រះសីហនុ អ្នកចំក្រោយការជំរុញការប្រើប្រាស់យន្តការដល់ស្រ័យវិវិតក្រៅប្រព័ន្ធទីលាការស្របតាមបទដ្ឋានប្រយ័ត្នច្បាប់ចំពោះវិវិតដែលតពាល់នឹងការវិទ្យុកន្លងទៅក៏មានកម្រោសួបានជជែកជាមួយឯកឧត្តមអគ្គបណ្ឌិតសភាចាសុខថាចុះបើវិទ្យុគិតមួយគាត់ទិញស្រង់ឡើងឲ្យគេមួយដែលជាប់꺥ហើយយកទៅជួចជុលយកទៅបញ្ចប់ដើម្បីដំណើរការតើបានគិតគូការអនុគ្រោះពន្ធយ៉ាងណា កិច្ចការងារនេះក្រមការងារក៏បានកិត្តហើយតែមានគោការណ៍អរគុណប៉ុន្តែត្រូវចងលក្ខខណ្ឌថាទិញទៅប្រកាសជាយកទៅជួសជុលដំណើរការដើម្បីធ្វើការមិនមែនទិញទៅຕົកដើម្បីលក់បានថ្លៃទេអញ្ចឹងកិច្ចការលំផុតទីក្រមការងារនឹងចេញលក្ខខណ្ឌលំផុតហើយនឹងផ្ដល់គោការណ៍លំផុតបន្ថែមទៀតពួកយើងចង់ឲ្យបានជាការវិនិយោគម្នាក់ក៏ទិញមកក៏ធ្វើឲ្យយើងក៏ខ្វៃធុន បើសិនជាឲ្យគាត់ធ្វើអត់ទៅទេនៅតុចោលតែបើសិនមានវិនិយោគគ្នមួយទៀតក៏ថាទេក៏ចង់តែញអញ្ចឹងយើងมันคล้ายនៅក្នុងហើយသိញហើយមិនသိញទុកទុកចោលទៀតទេသိញហើយគឺមានផែនការឆ្លាស់លាស់ដើម្បីជួសជុលកែតម្រូវឲ្យដាក់អនុវត្តនៅក្នុងឆ្នាំ2024ទេបាទមិនသိញហើយសម្រាប់វិនិយោគកែសម្រួលឆ្នាំ2034ទេ គឺយោ2024ការវេនយោនេះគឺសម្រាប់ឆ្នាំ2024ដើម្បីជំរុញយ៉ាងណាឲ្យមានសកម្មភាពបាទតឡើងអញ្ចឹងកិច្ចការនេះគឺសូមលុយទឹកជិតនិងការផ្ដោះបាទដើម្បីកាត់បន្ថយបន្ទុកនិងចំណាយវិជាឌូនដើម្បីជួយលັດធាភិបក្នុងការជួយជំរុញអាកាសដែលជាប់កែង